មនុស្សលោកទាំងអស់ដែលកំពុងតែរស់នៅជាមួយនឹងសេចក្តីទុក្ខមិនអាចគេចផុតពីសេចក្តីស្លាប់បានទេឧបាសិកា អត់ទេព្រះអង្គខ្ញុំម្ចាស់មិនខ្លាចសេចក្តីស្លាប់នោះទេតែខ្ញុំម្ចាស់កំពុងតែខឹងជាមួយសត្រូវខ្ញុំម្ចាស់ខ្លាំងណាស់ ឧបាសិកាកម្ចាត់សេចក្តីទោសៈបានដោយប្រើសតិទោសៈគឺជាដើមហេតុដែលនាំឲ្យវិនាសវាអាចធ្វើឲ្យពិភពលោកមិនមានសេចក្តីស្ងប់នោះទេ សូមឲ្យព្រះអង្គជួយបង្ហាញផ្លូវដល់ខ្ញុំម្ចាស់ផងចុះព្រះពរម្ចាស់ យោនិសោបុគ្គលបុគ្គលណាដែលមានការភ្ញាក់រលឹងស្គាល់ច្បាស់អំពីសេចក្តីទុក្ខដែលជាមូលហេតុនៃសេចក្តីសៅហ្មងបុគ្គលនោះតែងតែស្គាល់ច្បាស់អំពីការវេទនារបស់វាដែលអាចធ្វើឲ្យបុគ្គលម្នាក់នោះឆ្ពោះទៅរកសេចក្តីស្ងប់បានआरंभ हो गई निर्वाण प्रथा।